ន់និមិត្តគឺជាសមាជិកដូចជាចំណែកមួយនៅក្នុងកម្មវិធីតន្ត្រីសប្បុរសធម៌របស់យើងលោកអ្នកប្រកាសជាឆ្នោតហើយថាអ្វីទៅគឺជាតន្ត្រីសប្បុរសធម៌របស់យើងហើយកម្មវិធីតន្ត្រីសប្បុរសធម៌របស់យើងនេះប្រព្រឹត្តឡើងដើម្បីអ្វីតន្ត្រីសប្បុរសធម៌របស់យើងនឹងរៃអង្គាសទឹកប្រាក់ដើម្បីជួយឧបត្ថម្ភទៅដល់អនុវិទ្យាល័យវិស័យស្រុកដែលស្ថិតនៅក្នុងខេត្តកំពតរួមជាមួយនឹងទិញជាសម្ភារៈសិក្សាទៅដល់បឋមសិក្សាដូនបៅដែលនៅខេត្តស្រុកមេមត់ជាមួយនឹងសម្ភារៈសិក្សាមួយចំនួនទៀតទៅដល់អង្គការស្នាមនៃកុមារដែលហៅកាត់ថា PSA ការរៀបចំតន្ត្រីសប្បុរសធម៌របស់យើងនេះអាចដំណើរការទៅបានយ៉ាងរលូនដោយសារតែមានការចូលរួមពីយុវជនស្ម័គ្រចិត្តជាច្រើនជាពិសេសគឺមានការជួយគាំទ្រនិងជ្រោមជ្រែងពីសាស្ត្រាចារ្យនិច្ចន្ទរិទ្ធហើយអ្នកទាំងអស់គ្នាក៏អាចខ្លាចជាចំណែកមួយដើម្បីចូលរួមបរិច្ចាគជួយដល់ក្មេងៗទាំងនោះតាមរយៈការជួយសម្បត់ចូលរួមទស្សនាកម្មវិធីប្រគំតន្ត្រីសប្បុរសធម៌មិត្តយើងដែលនឹងប្រកបឡើងនៅថ្ងៃសៅរ៍ទី11ខែតុលាឆ្នាំ2014នៅមជ្ឈមណ្ឌលសហប្រតិបត្តិការកម្ពុជាកូរ៉េដែលហៅកាត់ថា CKCC នៅក្នុងបរិវេណសាកលវិទ្យាល័យភូមិន្ទភ្នំពេញហើយចំពោះសម្បត្តិនោះគឺមិនពិបាកទេគឺលោកអ្នកទាំងអស់គ្នាអាចជួយបាននៅទីនេះផ្ទាល់តែម្ដងគ្រប់គ្រាន់ទាំងអស់គ្នាបើមិនគ្រប់គ្រាន់ទេសម្បត្តិគឺអស់ហើយបងជាចុងក្រោយខ្ញុំតោះទៀតស្រឡាញ់ទេតើមិនប្រកបទេថាមិនគេសំត្រឹមប៉ុ